សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមណែនាំពីវិធីប្រឡាក់ឆ្អឹងជំនីជ្រូកអាំងសម្រាប់ញ៉ាំជាមួយនឹងបាយបានយ៉ាងឆ្ងាញ់ពិសាហើយមានរសជាតិឈ្ងុយឆ្ងាញ់ដូចជាសាច់សាស៊ីវអញ្ចឹងដែរចាហើយឆ្អឹងជំនីជ្រូកនៅថ្ងៃនេះខ្ញុំប្រើចំនួន1គីឡូ2ខាំហើយបងប្អូនទាំងអស់គ្នាយកវាមកកាត់ប្រហែលជាមួយចំអាមចាបន្តមកយកសមកចុចលើសាច់ដើម្បីឲ្យសាច់ផុយទន់ល្អនិងងាយចូលជាតិចាឥឡូវនេះសូមបងប្អូនរៀបចំធ្វើទឹកសោះដើម្បីប្រឡាក់មានដូចជាខ្ទឹមសចិញ្ច្រាំម្សៅស៊ុបខ្នុរម្រេចម៉ត់ម្សៅជីវ៉ាន់ស៊ុយម្សៅគ្រឿងខប្រេងខ្យងទឹកស៊ីអ៊ីវប្រេងម្ទេសទឹកស៊ីអ៊ីវខាប់និងទឹកក្តៅអ៊ុនៗប្រហែលជា200មីលីលីត្រទៅ250មីលីលីត្រចាសូមបងប្អូនលៃលកតាមចំនួនសាច់របស់យើងដើម្បីកុំឲ្យវារាវពេកចាចាហើយជាបន្តមកទៀតបងប្អូនដាក់ឆ្អឹងជំនីជ្រូកទាំងអស់ប្រឡាក់ត្រាំនៅក្នុងទឹកសោះនេះរួចហើយបងប្អូនយកដៃសង្កត់វាតិចៗដើម្បីឲ្យចូលសព្វសាច់ល្អចាហើយក្រោយពេលបងប្អូនត្រាំឆ្អឹងជំនីជ្រូកនៅក្នុងទឹកសោះនេះប្រហែលជា15នាទីអីបងប្អូនឧស្សាហ៍ត្រឡប់សាច់ចុះឡើងចាដើម្បីឲ្យវាចូលជាតិស្មើសាច់ល្អហើយចាជាបន្តមកទៀតក្រោយពេលរយៈពេលដែលខ្ញុំចាំទុកចោលប្រហែលជារយៈពេល3ម៉ោងហើយសាច់ជ្រូកវាចាប់ផ្ដើមរឹងអញ្ចឹងបងប្អូនទាំងអស់គ្នារៀបចំឆ្អឹងជំនីជ្រូកដាក់ក្លាសេចូលទៅក្នុងទូទឹកកកប្រហែលជាមួយយប់រួចហើយចាំបងប្អូនយកទៅអាំងគឺប្រកាសជាមានរសជាតិឆ្ងាញ់មែនតែនចាហើយឥឡូវនេះខ្ញុំប្រឡាក់ទុកប្រហែលជាមួយយប់ហើយឥឡូវខ្ញុំយកទៅអាំងហើយចាហើយឆ្អឹងជំនីជ្រូកបងប្អូនអាំងឲ្យរាងក្រៀមបន្តិចបានឈ្ងុយល្អហើយនៅពេលអាំងចិត្តឆ្អិនសូមបងប្អូនទាំងអស់គ្នាយកប្រេងល្ងមកលាបពីលើដើម្បីឲ្យរលោងល្អចាហើយបងប្អូនទាំងអស់គ្នាឃើញអត់យើងខ្ញុំប្រើទឹកស៊ីអ៊ីវខាប់នៅក្នុងការប្រឡាក់សាច់ជ្រូកនេះគឺធ្វើឲ្យសាច់ជ្រូកគឺឡើងពណ៌ទឹកឃ្មុំតែម្ដងហើយមើលទៅគឺមានជាតិឆ្ងាញ់ហើយឃើញស្រក់ទឹកមាត់តែម្ដងដូច្នេះខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយសូមកុំភ្លេចជួយ follow page ហើយនិង subscribe នៅលើ channel YouTube របស់ខ្ញុំផងណាអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមជួបគ្នានៅវីដេអូក្រោយៗទៀត